នៅពេលដែលទូទាត់រួចរាល់ដាក់ថា order successful បន្ទាប់មកបងប្អូនធ្វើការរងចាំតាមម៉ោងដែលបានកំណត់បងប្អូនអាចតាមដានប្រតិបត្តិការក្នុងការដឹកជញ្ជូននៅក្នុង app នៅក្នុង app បង្ហាញថាអីវ៉ាន់កំពុងតែដឹកចេញមកហើយនៅពេលនេះខ្ញុំបានទទួលអីវ៉ាន់ពីភ្នាក់ងារដឹកជញ្ជូនរបស់ក្រុមហ៊ុន eGate ហើយនៅក្នុងអីវ៉ាន់ក៏មានភ្ជាប់ជាមួយនឹងវិក័យប័ត្រទិញទំនិញមួយសន្លឹកផងដែរពេលដែលបានទទួលទំនិញហើយយើងចូលទៅក្នុង app រួចចុចពាក្យ confirm ហើយចុចពាក្យ OK យើងអាចចុចចូលទៅពាក្យ rate us ដើម្បីធ្វើការវាយតម្លៃក្នុងការទិញរបស់យើងអាចវាយតម្លៃទៅលើសេវាកម្មដឹកជញ្ជូនរបស់ក្រុមហ៊ុន eGate ហើយទី2យើងអាចវាយតម្លៃទៅលើទំនិញដែលយើងបានទិញពីក្នុងហាងផងដែរខ្ញុំបានថតរូបចំពោះទំនិញដែលខ្ញុំបានកម្មង់បន្ទាប់មកផុសចូលទៅក្នុង app ចំពោះចំណុចត្រង់នេះបងប្អូនមិនបាច់ផុសក៏បានដែរ